ហើយនៅ បាទអឺសួស្តីអតិថិជនមកតាទាំងអស់គ្នាឥឡូវបន្ទាប់ពីរយៈពេលមួយព្រឹកពេញយើងដាំធ្នង់6ដើមអឺនេះជុំអឺជុំ100ទៅជុំកៅឡើងហើយអឺយើងដាំនៅបរិយ ONC ហើយ OK ឥឡូវយើងមើលអឺទស្សនភាពនៅលើអានៅសួននេះយេ អឺអានេះយើងដាំនៅ6ដើមឯអាហ្នឹងយើងដាំថ្ងៃដំបូងអញ្ចឹងអត់សូវឃើញស្លឹកទេតែយើងចាំមើល3ខែទៀតស្លឹកញាប់ពេញហ្នឹងហើយហើយ yeah មានអីស្អាតតាចាំមើលដល់ពេលដុះស្លឹកវាស្អាតជាងហ្នឹងទៀតអញ្ចឹងសម្រាប់ម៉ាតា farm យើងមានការលក់ធ្នង់ចាប់ពីជុំ20ដល់ជុំ60ឡើងសម្រាប់ជុំ ចិត្តដល់ជុំ9ហើយ100គឺអស់ស្តុកហើយហើយយើងមិនមែនមានតែលក់ធ្នង់នៅម៉ាតា farm ទេយើងមានលក់កូនឈើច្រើនដូចជាកញ្ញុងហើយកូនធ្នង់អីច្រើនទៀតនិយាយខ្ញុំមកថតថ្ងៃដំបូងខ្ញុំភ្លេច script អស់ហើយ yeah យើងអឺបើថាយើងចង់បានអឺចង់កំងអាចកក់ទុកមុនក៏បាន យើងមកមើលផ្ទាល់ហើយទិញយកហ្មងក៏បាននៅ កសិដ្ឋានម៉ាតានៅក្បែរស្ពានអាកាសសាឌីហុយហើយក៏ Facebook page ម៉ាតាដែរហើយលេខទូរស័ព្ទលេខទូរស័ព្ទហ្នឹងអឺលេខទូ011 8ដើម9 97ហើយ9 yeah អាហ្នឹងលេខទូរស័ព្ទរបស់ម៉ាតា farm ហើយកុំភ្លេច chat ចូល page បើចង់ទិញធ្នង់។